បាទបងប្អូនបាទខ្ញុំមកប្រាប់បងប្អូនពីចំណុចសំខាន់ពីកន្លែងដែលយើងត្រូវការប្រើប្រាស់ត្រូវការសេរីអញ្ចឹងណាហ្នឹងហើយទីមួយគឺខ្ញុំមកប្រាប់បងប្អូនពីរបៀបចុចធ្នេញឹកអង្វើលហើយនិងធ្នេសាប់មុខបាទអញ្ចឹងបងប្អូនតាមដានអស់គ្នាបាទមុនដំបូងគឺយើងចុចនៅកន្លែងនេះបងប្អូនបាទបន្ទាប់មកយើងចុចនៅកន្លែងនេះបាទហើយកន្លែងនេះគឺជាកន្លែងបាទធ្នេញឹកអង្វើលបាទបើបងប្អូនចង់ដាក់បាទអង្វើលបងប្អូនដាក់3មកបាទចុច3ចុច0 0បាទហើយបន្ទាប់មកបងប្អូន save បាទនេះវាជាប់បងប្អូនអញ្ចឹងយើង save នេះមួយទៀតមកបាទជាប់ហើយមួយទៀតបងប្អូនត្រូវការអឺចុចធ្នេសាប់មុខអញ្ចឹងបងប្អូនចុចអានឹងដូចគ្នាបាទកន្លែងនឹងមួយកន្លែងនេះក៏មកកន្លែងនេះបាទនេះបងប្អូនចង់ដាក់សាប់មុខប្រហែលមួយជុលបងប្អូនឲ្យដាក់បានបាទចង់ដាក់5មួយជុលហើយបងប្អូននេះបងប្អូនដាក់ចេះមកបាទហើយបន្ទាប់មកយើង save កន្លែងនេះមួយមកបាទហើយបន្ទាប់មកដាក់អាក្រោមមួយទៀតបាទ5ដែរមកបងប្អូនហើយ save មកហើយមួយទៀតបងប្អូនចង់ដាក់នេះឲ្យសាប់ញាប់អានេះរត់តែម្ដងទេទៅមុខហើយនៅទៅក្រោយបងប្អូនចង់ដាក់រត់2ដងរត់3ដងបងប្អូនដាក់មកដាក់3អញ្ចឹងមកហើយ save ដូចដូចដូចខាងនេះដូចគ្នាបាទជាប់មកហើយយើង save ខាងនេះមកបាទហ្នឹងហើយ save អញ្ចឹងមកគឺវាជាប់ហើយ។